Hello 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 ជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ All Pro and Sis ទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel GFF Gamer ហ្នឹងហើយថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយអ្នកគ្នាជាមួយនឹងវីដេអូថ្មីហើយវីដេអូថ្ងៃនេះផងដែរគឺខ្ញុំមកចាប់ជាមួយនឹង skin ខោអាវអ្នកគ្នាបាទគឺ skin ខោអាវដែលទើបតែតម្លាក់អ្នកគ្នាតែវីដេអូនេះខ្ញុំដូចជាផុសថ្ងៃទី14អ្នកគ្នាដោយសារតែអាថ្ងៃចាប់ភ្លាមភ្លាមនឹងអត់មានពេលកាត់ទេអ្នកគ្នា OK នេះគឺខោអាវដែលខ្ញុំស្រឡាញ់គឺខោអាវនឹងឯងអ្នកគ្នាអាខោអាវដូ120 token ហ្នឹងគឺវាស្អាតអ្នកគ្នាវាស្អាតជាងអា150 token OK ឥឡូវយើងកុំឲ្យខាត់ពេលយូរធ្វើការចុចប្រឡប់វាលេងលេងសិនទៅអ្នកគ្នាបាទហើយចាំយើងធ្វើការដាក់ចាប់យកតែម្ដង OK ពេជ្រខ្ញុំមាន492ពេជ្រមិញអ្នកគ្នាបាទចាំមើលថា492ពេជ្រហ្នឹងបានអត់ OK 5 spin លេខទី1បានជាមួយនឹង skin ឡានយកតែម្ដងអ្នកគ្នាអើយកប់សេរីចេញមកឲ្យហេតុហើយអ្នកគ្នាឲ្យហេតុហើយតែចាំមើលសិនចាំមើលជាក់ស្ដែង OK អ្នកគ្នាបាទអែមអែមអែមតោះឥឡូវយើងធ្វើការចុចបន្តទៀតអ្នកគ្នាបាទ OK តោះឥឡូវយើងធ្វើការដាក់5 spin លើកទី2អ្នកគ្នា5 spin លើកទី2នេះបានឬមិនបានគឺអំបិលបាទទៅហើយអ្នកគ្នាបាទ5 spin លើកទី2នេះបានតែ7 token ទេ OK ថាចុចទៀតអ្នកគ្នាបាទចុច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  OK 5 spin លើកទី3អ្នកគ្នា OK អូងាប់ចូល10ខ្លះមកក៏ល្អដែរអ្នកគ្នាបាទ5 spin លើកទី3នេះបានតែ8 token ទេគឺចប់ឥឡូវយើងចេញមកប្រឡប់មួយអ្នកគ្នាបាទ OK យើងប្រឡប់ឲ្យកន្លែងកាក់នេះលេងមួយសិនអ្នកគ្នាបាទហើយចាំយើងធ្វើការដាក់ចាប់បន្តទៀត OK ខ្ញុំប្រឡប់អស់ហឹងច្រើនកាក់ដែរអ្នកគ្នាបាទចាំមើលបាត់សយនៅបាត់សយនៅតោះឥឡូវយើងទៅដាក់ទៀតអ្នកគ្នាបាទធ្វើការចុចចុចហើយដាក់5 spin ម្ដងទៀតអ្នកគ្នាបាទ OK Oh my god អត់បានទេអ្នកគ្នាអើយអស់ពេជ្របាត់ហើយហ្នឹងនៅសល់44ពេជ្រយើងអាចចាប់អា25បានមួយដែរអ្នកគ្នាបាទ OK ចាប់មើលមើលចូលចូលអូអត់ចូលទេបានតែមួយ token ទេអ្នកគ្នាតោះឥឡូវកុំឲ្យខាតពេលយូរយើងធ្វើការចូលទៅថែមពេជ្រយកតែម្ដងអ្នកគ្នាបាទ OK អ្នកគ្នាមកវិញហើយបាទគឺខ្ញុំថែមជាមួយនឹងVIP អាធំមួយអ្នកគ្នាបាទគឺបាន1000ពេជ្រហើយតោះឥឡូវយើងការចូលទៅចាប់ម្ដងទៀតអ្នកគ្នាចាំមើលលើកនេះបានឬបានមិនជឿថាបាន1000ពេជ្រអីមែនអត់អ្នកគ្នាបាទឥឡូវអ្នកគ្នាទាញទាញទាំងអស់គ្នាមើលថា1000ពេជ្រហ្នឹងបានអត់ខ្ញុំអឺចូលតែអ្នកគ្នា Oh my god កប់សេរីអូចូលជាមួយនឹងឈុតដែលខ្ញុំចង់បានទៀតអ្នកគ្នាបាទកប់កប់ OK ឥឡូវយើង screenshot មួយអ្នកគ្នាអែមណែហ្នឹង OK តោះឥឡូវខ្ញុំក៏អត់ចង់ឲ្យនៅសល់ពេជ្រដែរអ្នកគ្នាបាទពេជ្រនៅសល់900ដូចអត់សូវចង់ទុកទេចង់តែផ្លាញអស់អ្នកគ្នាបាទ OK ជាមួយនឹងពេជ្រដែលនៅសល់គឺយើងនឹងមកចាប់ឈុតនេះទាំងអស់គ្នាអ្នកគ្នាបាទចាប់ឲ្យអស់ហ្មងអ្នកគ្នានៅសល់908ពេជ្របើអត់បានទេខ្ញុំនឹងថែមទៀតអ្នកគ្នាថែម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 តតែបានយកតែម្ដង OK តោះមានន័យអ្នកគ្នាឈុតនេះស្អាតតា OK ឥឡូវ5 spin លើកទី1អ្នកគ្នាចូលចូលឥឡូវអត់ទេអំបិលអឺបានមួយមួយទាំងអស់ OK ឥឡូវ5 spin លើកទី2អ្នកគ្នាបាទចូលមួយមកអឺអត់ដែលបាន8 token ហើយលើកនេះគ្រាន់យើងលើកមុនបាទលើសលើកមុន3 token OK យើងធ្វើការចុចយកតែម្ដងទៅអ្នកគ្នាបាទ OK 5 spin លើកទី3លើកទី3ហើយអ្នកគ្នាចូលមួយមកអត់អើយគិតទៅ Free Fire ចប់ហ្មងអ្នកគ្នាមើលមើលឲ្យតែមួយមួយចប់ហើយខ្ញុំមើលទៅអឺអត់បានទេអ្នកគ្នាតែអស់ប៉ុន្មានក៏ត្រូវថែមយកឲ្យបានដែរតោះ OK ឥឡូវ5 spin លើកទី4លើកទី4នេះក៏អត់ដែរអ្នកគ្នាបាទអឺបាន skin នេះគេចេះងាប់បានគ្រាប់បែកអើយអ្នកគ្នាហើយធ្វើដូចខ្ញុំនឹងខ្វះ skin គ្រាប់បែកលេងអញ្ចឹង OK លេខ4នេះអត់បានទេឥឡូវយើងបានជាមួយនឹង111 token អ្នកគ្នាបើថាចាប់យកបានហ្មងមើលទៅអត់បានទេអ្នកគ្នាតែបើយក token ដូរអាហ្នឹងអាចបាន OK ឥឡូវយើងបន្តទៀតអ្នកគ្នាបាទចុចចោលមួយទៅ OK បាន8 token ឥឡូវយើងថែម5 spin ទៀតអ្នកគ្នាអ្នកគ្នាអើយភាគច្រើនចូលតែមួយមួយទេអ្នកគ្នាចោលហើយ OK ឥឡូវយើងចេញទៅប្រឡប់មួយសិនអ្នកគ្នាអើយចប់ចាប់ចាប់ចាប់គ្រប់យ៉ាងតោះឥឡូវយើងធ្វើការចូលទៅបន្តការចាប់របស់យើងទៀតអ្នកគ្នាបាទ OK ចូល10ខ្លះមកក៏ល្អដែរអ្នកគ្នាតែវាអត់ឲ្យយើងសោះហ្មងចាប់ហ្មង OK ឥឡូវជាមួយនឹង token សរុបយើងបាន34ហើយអ្នកគ្នា134ហើយតោះឥឡូវ5 spin ទៀត។ OK លើកនេះបាន12 token សរុបទៅបាន140 token ហើយអ្នកគ្នាហើយសរុបទៅគឺយើងអត់គ្រប់ទេអត់គ្រប់ទេ OK set ហ្មងឥឡូវខ្ញុំធ្វើការចេញទៅថែមពេជ្រមួយភ្លែតអ្នកគ្នាបាទ OK អ្នកគ្នាមកវិញហើយបាទមកវិញហើយជាមួយនឹងការថែម VIP អាតូចអ្នកគ្នា VIP អាតូចមួយឥឡូវយើងបាន253ពេជ្រ OK តោះឥឡូវយើងការចូលទៅ claim ពេជ្របន្ថែមសិនអ្នកគ្នាចូលទៅ claim ប្រហែល35ពេជ្រទៀត OK តោះឥឡូវការចូលទៅ claim យកតែម្ដងទៅអ្នកគ្នាកុំឲ្យខាត់ពេលយូរអូណាណាចេះ claim បាន35ពេជ្រ OK ឥឡូវពេជ្រសរុបយើងមាន288 288 OK ចាំមើលថាលើកនេះបានឬមិនបានអ្នកគ្នាបើអត់បានថែមទៀត OK ឥឡូវ5 spin លើកទី1បន្តទៀតអ្នកគ្នា OK ជាមួយនឹងលើកនេះចប់ហ្មងអ្នកគ្នាអើយបាន6 token ហ្នឹងគិតទៅ Free Fire ហ្នឹងវាចិត្តអាក្រក់យកតែមែនតែនហ្មងអ្នកគ្នាតោះលើកទី2លើកទី2នេះអត់បានដូចគ្នាអ្នកគ្នាអើយលើកទី2នេះបានជាមួយនឹង10 token រឹងក្រនដែរអ្នកគ្នាតែនៅតែតិច OK ឥឡូវយើងធ្វើដាក់មួយមួយប្រហើយពេជ្រយើងទៅ OK បាន2ដែរជាមួយលើកនេះបានប៉ុន្មានចូលមកមកល្អអ្នកគ្នាសល់ token ទុកចាប់ event ក្រោយ OK លើកនេះបាន3 token ឥឡូវខ្ញុំធ្វើការថែមពេជ្រ VIP 2ដុល្លារទៀតអ្នកគ្នាអត់អស់ចិត្តទេចាប់តបាន OK ឥឡូវមកវិញហើយមកនិយាយរួមមកតាមអាឈុតនៅឲ្យបានហ្មងថ្ងៃហ្នឹងតោះ OK អត់បានទេអ្នកគ្នាឥឡូវយើងធ្វើការចេញទៅថែមពេជ្រទៀតដោយសារខ្ញុំចង់ចាប់5 spin ខ្ញុំអត់ចង់ចាប់មួយ spin មួយ spin ទេតោះ OK កាត់វីដេអូសិនអ្នកគ្នាមកវិញហើយអ្នកគ្នាបាទជាមួយនឹង VIP 2ដុល្លារមួយទៀតគិតទៅ2ដុល្លារ2ដុល្លារអស់ហ្មងអស់3នេះលងខ្លួនមែនតើមួយថ្ងៃហ្នឹង OK ឥឡូវការចុចយកចុចយកទៅហើយការចាប់យកតែម្ដងអ្នកគ្នាបាទចូលមុនចូលឥឡូវចូលចូលឥឡូវ OK អត់ចូលទេអ្នកគ្នាអើយគិតទៅ set ហ្មងខឹងអា Free Fire ហ្នឹងហ្មងអ្នកគ្នាវាអត់ឲ្យហ្មង OK ចាំមើលថាបានឬមិនបានអ្នកគ្នាបាន189 token ហើយ OK បាន195 token ហើយជាមួយនឹងពេជ្ររបស់យើងនៅសល់តែ53ពេជ្រទេអ្នកគ្នាលើកនេះបានប៉ុន្មានបាន2 token អ្នកគ្នាបាទហើយយើងនៅខ្វះតែ3 token ទៀតទេចាំមើលចូលមិនចូលអ្នកគ្នាមកចូលមួយឯណាលើកនេះចូល2បាទចូល2ចូល2ចូល2អឺចាប់លើកនេះចូលមួយអ្នកគ្នាហើយនៅខ្វះមួយនេះឥឡូវយើងទៅថែមពេជ្រប្រគ្រប់ហ្មងអ្នកគ្នាបាទខ្ញុំថែមអា VIP ប៉ុន្មាន50សេននោះទេអ្នកគ្នា OK ឥឡូវយើង claim 10ពេជ្រមកហើយយើងចូលទៅចាប់ប្រហើយហ្មងអ្នកគ្នាបាទប្រហើយថាលើកនេះអត់បានទេមានចម្លែកអត់បានទេលុបហ្គេមចោលបណ្ដោយ OK លើកនេះចូលប៉ុន្មានក៏គ្រប់ដែរអ្នកគ្នាកុំឲ្យវាអត់ចូល OK គ្រប់ហើយអ្នកគ្នាបាទយើងធ្វើការចូលទៅដូរយកតែម្ដងទៅអាឈុតដល់សែនល្វិញជូចត់ស៊ីលុយអស់ច្រើនទៀតណាឈុតនេះមុខអញ្ចឹងសោះស៊ីលុយចុយម៉ៃអត់យល់ហ្មងអ្នកគ្នាបាទឥឡូវយើងធ្វើការដូរយកតែម្ដងអ្នកគ្នាបាទវ៉ាវមានអីអ្នកគ្នាឈុតហ្នឹងវាស្អាតមួយយ៉ាងដែរអ្នកគ្នាវាស្អាតអឺអ្វីដែលខ្ញុំស្រឡាញ់ជាងគេនោះគឺសក់ក្បាលវាជាមួយនឹងខោនិយាយរួមពាក់មួយអាវកក្អមរបស់ខ្ញុំទៅវាស្អាតណាស់អ្នកគ្នាបាទ OK ហ្នឹងហើយអ្នកគ្នាវីដេអូថ្ងៃនេះខ្ញុំប្រញាប់ពេកក៏អត់បានលឈុតហ្នឹងឲ្យអ្នកគ្នាមើលដែរអ្នកគ្នាបាទ OK ឥឡូវចាំជួបគ្នាវីដេអូបាញ់ហ្មងណាអ្នកគ្នាខ្ញុំអត់ដែរបាញ់ទេហើយវីដេអូក្រោយនឹងបាញ់ឲ្យអ្នកគ្នាមើលម្ដងបាទ OK អ្នកគ្នាវីដេអូរបស់ខ្ញុំក៏ឈានមកដល់ទីបញ្ចប់ផងដែរអ្នកគ្នាបាទ bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ bye bye។